aja. Tuku yang datang. Tuku yang datang. Nempenya. Mình là cái tài không ai ấy để ra cho nó ra ai ăn thì ai thèm không thôi chưa lo rồi còn ba cái thà ông mua thật នៅស្អីគេនោះThank you.
ខ្លាំងឬជិតខ្លាំងទៀតប៉ុន្តែចាំក៏លំស្លេកអូខេហ្នឹងថាហ្នឹងអាយមកធ្វើការក៏ខុំខុំដាក់ញុំបើទីនេះក៏អត់អីទុកមកហីមិនទៅក៏យ៉ាងនេះតែខ្ញុំថាអាយអាយមកធ្វើមកសិនមកធ្វើការថ្ងៃនេះអាយទៅមកហៅងដល់ថ្ងៃខ្ញុំថាអាយឈប់អាយទៅលេបអីឆ្នាំហ្វាមស៊ីអាយឈឺហាក់ប៉ុណ្ណេះអាយទៅពេកមិនទៅពេកតើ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 គេយកទៅមើលទៅតាមហ្នឹងដឹងហើយ